ចង់និយាយថាលើកទី1នេះខ្ញុំចំណាស់នេះហើយចាខ្ទង់30ស្អែកខាងស្អែកលើណាលើកទី1ទៅតែឃើញដលងគោមានផ្កាមានផ្លែចាអូយជួបហើយតែលើកទី1នេះតែមិនឃើញហ្មងយើងអត់ដែលដឹងថាវាមានផ្កាមានផ្លែទេតែលើកទី1ហើយដលងហ្នឹងម៉ាក់ខ្ញុំក៏ដាំប្រហែលជា7ខែហើយហើយមកកោះហ្នឹងអត់មានបំណងថាតន់កោះទេមកមើលបេះត្រួយដលងបេះអីចឹងណាក៏បេះត្រួយដលងទៅមើលដណ្ដើមជុំគេលួចកោះចាដល់ពេលគេលួចកោះចឹងទៅអម៉ាក់ក៏សម្រេចចិត្តថាចាំមើលទៅកោះមើលមើលមើលអីអូមានមើលមានអីហើយក៏កោះទៅបើគេលួចកោះក៏ដឹងថាវាមានមើមធំដែរព្រោះអីធ្លាប់កោះវាដែរតែវាអត់មានមើមតែពេលខានមកមើលមានណាគេលួចកោះឲ្យអឺមានមើមមានអីឡើងប៉ុនប៉ុណ្ណាណីខ្ញុំកោះឡើងពីរអ្នកម៉ាក់ចង់ដាច់ខ្យល់ចាហើយខ្ញុំអត់សូវបានជាការហ្មងណាមកគុំហ្នឹងមាន5 6ដើមហ្នឹងភាកច្រើនម៉ាក់ខ្ញុំក៏អ្នកកោះទេខ្ញុំបានតែអឺជួយទៅថតទៅ ជួយបានខ្លះដែរតែគាត់កោះច្រើនជាងខ្ញុំយើងអត់សូវចេះកោះទៅគាត់ស្ដីឲ្យចាកោះពុបអឺជ្រិបដលងកោះពុបគឺចំដលងអញ្ចឹងគាត់ទៅចិត្តពេកគាត់កោះខ្លួនឯងចា គឺយើងចាំតែខុសដោយសារយើងអត់ចេះកោះហើយគាត់កោះម៉ាន់ដៅហ្នឹងមិនមែនតិចគីឡូណាបងអូនម៉ាន់ដៅហ្នឹងសរុបគីឡូ19គីឡូហើយមើលដលងឃើញអត់មិនមែនតូចទេណាធំធំណាម៉ាន់ដៅហ្នឹង។